បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទមាននៅប្រយោគសន្ទនាមួយចំនួនដែលពាក់ព័ន្ធទៅនឹងការនៅក្នុងថ្នាក់រៀនបាទប្រយោគសន្ទនានេះគឺមានន័យថាវាអាចជាសំណួរដែលលោកគ្រូឬក៏អ្នកគ្រូគាត់សួរទៅកាន់សិស្សឬក៏សិស្សដែលត្រូវឆ្លើយឬក៏ប្រើប្រាស់សំណួរទៅកាន់លោកគ្រូអ្នកគ្រូនៅក្នុងថ្នាក់រៀនដូចគ្នាដែរបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់សន្ទនាទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាកម្រងសំណួរនិងការឆ្លើយឆ្លងគ្នានៅក្នុងពេលដែលយើងចូលទៅដល់ក្នុងថ្នាក់រៀនដំបូងបាទអញ្ចឹងសូមយើងចាប់ផ្ដើមទាំងអស់គ្នាទី1 Good morning class Good morning class បាទនេះគឺជាលោកគ្រូឬក៏អ្នកគ្រូដែលនិយាយទៅកាន់សិស្សបានពេលដែលគាត់ចូលទៅដល់នៅក្នុងថ្នាក់ Good morning class ប្រែថាអរុនសួស្តីអ្នកទាំងអស់គ្នាបាទ Good morning class ឬក៏អាចនិយាយថា Good morning everybody Good morning everybody បាទសួស្តីអរុនសួស្តីអ្នកទាំងអស់គ្នាអរុនសួស្តីអ្នកទាំងអស់គ្នាបាទអញ្ចឹងclass ហ្នឹងគឺស្មើនឹងអ្នកទាំងអស់គ្នាដែរហើយ everybody គឺដូចគ្នាដែរបាទ Number 3 Good morning teacher Good morning teacher ប្រែថាអរុនសួស្តីលោកគ្រូបាទអញ្ចឹងនេះជាសិស្សដែលគាត់ឆ្លើយទៅកាន់លោកគ្រូអ្នកគ្រូវិញបាទទី4 How are you doing today How are you doing today បាទតើថ្ងៃនេះអ្នកសុខសប្បាយជាទេ How are you doing today បាទHow are you doing គឺស្មើនឹងពាក្យថា How are you នឹងឯងបាទអានេះគឺខ្ញុំធ្លាប់បានបញ្ជាក់ម្ដងហើយកាលពីនៅវីដេអូមុនបាទ Number 5 I hope you are all doing well I hope you are all doing well បាទខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយជាទេបាទ I hope you are all doing well បាទអញ្ចឹងគេសួរ how are you doing យើងឆ្លើយមក doing ដូចគ្នាបាទទី6 Let's begin our lesson now Let's begin our lesson now បាទនេះគឺជាប្រយោគសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់ធ្វើការចាប់ផ្ដើមមេរៀនអញ្ចឹងណាបាទ let's យើងត្រូវបញ្ចេញខ្យល់ s បាទ let's begin our lesson now បាទអញ្ចឹងសូមចាប់ផ្ដើមមេរៀនរបស់យើងឥឡូវនេះបាទ let's begin បាទដូច let's start អីចឹងគឺចាប់ផ្ដើមសូមចាប់ផ្ដើមណាអូខេទី7 Have you finished homework Have you finished homework តើអ្នកបានរួចរាល់ឬក៏បញ្ចប់កិច្ចការផ្ទះហើយឬនៅ Have you finished homework ទី8បាទយើងឆ្លើយ Yes we have Yes we have បាទអញ្ចឹងសំណួរប្រើ Have you finished យើងត្រូវឆ្លើយថា Yes we have ឬក៏ No we have not អីចឹងទៅបាទអញ្ចឹងយើងប្រើជាទម្រង់ have ដូចគ្នាដូចជាពាក្យ do you អញ្ចឹងយើងឆ្លើយមក Yes I do អញ្ចឹងការសំណួរនិងចម្លើយគឺត្រូវមានការប្រើទម្រង់ដូចគ្នាណាបាទអូខេទី9 We still have a couple of minutes left We still have a couple of minutes left បាទមានន័យថាយើងនៅសល់ពី3នាទីទៀតយើងនៅសល់ពី3នាទីទៀតបាទអានេះឧទាហរណ៍ថាបើសិនជានៅក្នុងពេលប្រឡងបាទឬក៏ quiz អីជាដើមអញ្ចឹងយើងអាចសួរ
ប្រាប់សិស្សថានៅសល់ប៉ុន្មាននាទីទៀតអញ្ចឹងយើងអាចនិយាយថា we still have a couple of minutes left ឬក៏យើងអាចជំនួសពាក្យថា a couple minutes ហ្នឹងយើងអាចដាក់ចំនួននាទីជាក់ស្ដែងក៏បានដែរបាទយើងអាចដាក់ថា we still have 5 minutes left បាទយើងជំនួសឲ្យ couple នេះវាស្មើនឹងចំនួនដែរចំនួនពី3អញ្ចឹងណាបាទអញ្ចឹងយើងដាក់ជាស្ដែងមក we still have 10 minutes left we still have 30 minutes left បាទយើងនៅសល់30នាទីទៀតឬក៏យើងនៅសល់20នាទីទៀតបាទអញ្ចឹងកន្លែងនេះយើងអាចជំនួសដោយលេខបាទលេខទី10 just hold on a moment just hold on a moment បាទសូមរងចាំមួយផ្លែតបាទសូមរងចាំមួយផ្លែតបាទអញ្ចឹង hold on នេះគឺយើងអាចប្រើនៅកន្លែងណាក៏បានដែរ hold on ស្មើនឹងពាក្យថា wait បាទរងចាំយើងនិយាយទូរស័ព្ទក៏ដោយយើងអាចនិយាយថាសូមរងចាំមួយផ្លែត just hold on a moment ឬក៏ just hold on 5 minutes បាទសូមរងចាំ5នាទីអញ្ចឹងណាបាទអូខេអញ្ចឹងយើងបន្តទៅទៀតបាទទី11 everybody lines up បាទ everybody lines up everybody lines up បាទមានន័យថាអ្នកទាំងអស់គ្នាតម្រង់ជួរ everybody lines up អញ្ចឹង line up មានន័យថាតម្រង់ជួរបាទតម្រង់ជួរអញ្ចឹងយើងអាចថែមពាក្យថា everybody line up please ណាសូមអ្នកទាំងអស់គ្នាតម្រង់ជួរហ្នឹងគឺយើងប្រើជាមួយសម្រាប់កូនសិស្សបាទទី12 how do you spell បាទតើអ្នកប្រកបយ៉ាងដូចម្ដេចhow do you spell បាទកន្លែងនេះគឺយើងប្រើនៅពេលដែលពាក្យអីមួយដែលយើងអត់ចេះប្រកបណាបាទអញ្ចឹងយើងអាចសួរទៅកាន់លោកគ្រូអ្នកគ្រូបានទៅហៅថាគាត់ប្រាប់ពាក្យអីមួយអញ្ចឹងយើងអត់ចេះប្រកបអញ្ចឹងយើងសួរថាហ្នឹងគេទៅសេមិនណាបាទអញ្ចឹងយើងអាចថា how do you spell teacher បាទ how do you spell teacher តើប្រកបយ៉ាងម៉េចទី13 what does it mean ប្រែថាតើវាមានន័យយ៉ាងដូចម្ដេច what does it mean បាទយើងកន្លែងនេះគឺមានអ្នកមួយចំនួនកូនសិស្សគាត់ច្រឡំប្រើពាក្យថា what is it mean បាទអញ្ចឹងយើងដូរពីពាក្យថា is it មកដាក់ does it mean វិញដោយសារតែ mean ហ្នឹងវាជា verb យើងប្រើជាមួយ does បាទលោកត្រាតែជា noun ឬក៏ជា adjective បានយើងប្រើ what is it បាទ what does it mean តើវាមានន័យយ៉ាងដូចម្ដេចអញ្ចឹងនៅពេលដែលយើងឃើញពាក្យពិបាកណាមួយយើងអត់យល់អត្ថន័យរបស់វាយើងចង់ដឹងថាវាប្រែថាម៉េចណាបាទអញ្ចឹងថាយើងអាចសួរលោកគ្រូអ្នកគ្រូថា what does it mean teacher what does this word mean បាទ it ហ្នឹងយើងអាចជំនួសដោយពាក្យថា this word បាទ what does this word mean what does it mean អូខេទី14 could you pass that rubber could you pass that rubber បាទ could បាទតើអ្នកអាចហុចជ័រលុបនោះបានទេបាទ pass ប្រែថាហុចបាទ pass rubber ហ្នឹងគឺជាជ័រលុបបាទឬក៏ពងលុបអីជាដើមបាទ could you pass នៅពេលដែលយើងស្នើអ្នកណាម្នាក់សូមឲ្យគេធ្វើអីមួយយើងប្រើពាក្យ could ឬក៏ can បាទ could ហើយនឹង can ហ្នឹងគឺយើងប្រើនៅពេលដែលយើងឲ្យគេជួយធ្វើអីមួយតើអាចបានអត់ហ្នឹងហើយតែបើថា could វាជារៀងគួរសមជាងចឹងទៅណាបើ may យើងប្រើ may
có bạn đấy bạn ta mấy dùng pra chỉ mũi nè đấy miền bà vậy thôi ai thành nè có của bạn được có chia phía sau mới cua xong em nè đấy mình flop score lại chẳng nè bà đi đọc pram. Do you know where Mary is going? Do you know where Mary is going?ឬក៏យើងអាចថាtime today but clear នេះគឺយើងគឺសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់សួរដូចជាអត់ឃើញសិស្សមករៀនអញ្ចឹងណាបាទ Do you know where Mary is going គាត់សួរទៅកាន់មិត្តរួមថ្នាក់ដែរទៅតើប្អូនឬក៏អ្នកដឹងទេថា Mary គាត់ទៅណាថ្ងៃហ្នឹងយើងអាចប្រើពាក្យ today មួយទៀតបាទ Do you know where Mary is going? Okay ទី16 She is absent today. She is absent today. ប្រែថានាងអវត្តមាននៅថ្ងៃនេះឬក៏ថ្ងៃនេះនាងអវត្តមានដូចគ្នាបាទអញ្ចឹងបាទបើអត់ឃើញគេមកឬក៏អវត្តមានយើងប្រើ he ឬក៏ she is absent អីចឹងទៅបើ absent ប្រែថាអវត្តមានទី17 She has a fever. She has a fever. Her mom took her to the hospital. Her mom took her to the hospital. បាទអញ្ចឹងមានន័យថានាងកើតជំងឺគ្រុនក្តៅបាទនាងកើតគ្រុនក្តៅ fever គ្រុនក្តៅម្ដាយរបស់នាងបាននាំនាងទៅមន្ទីរពេទ្យបាទ tookមកពីពាក្យថា take បាទ take ហ្នឹងគឺនាំអញ្ចឹងនៅពេលដែលសកម្មភាពហ្នឹងវាកន្លងហួសហើយវាទៅតែរួចហើយអញ្ចឹងយើងប្រើទៅជា verb to វិញ took បាទបានកើតឡើងហើយបាទអញ្ចឹងប្រែថាម្ដាយរបស់នាងបាននាំនាងបាទបាននាំនាងអញ្ចឹងគឺរួចហើយអញ្ចឹងយើងប្រើ took ទី18 Have you learned present continuous Have you learned present continuous បាទសំណួរនេះគឺលោកគ្រូអ្នកគ្រូគាត់ប្រើទៅកាន់សិស្សតើអ្នកឯងឬក៏ប្អូនបានរៀនបច្ចុប្បន្នកាលកំពុងបន្តហើយឬនៅបាទហើយឬនៅ Have you learned បាទតើអ្នករៀនបច្ចុប្បន្នកាលហើយឬនៅបាទអញ្ចឹងនៅពេលដែលយើងឆ្លើយ yes I have ឬក៏ no I have not បាទអញ្ចឹង have you learn នេះគឺជា present perfect បាទគេថា present perfect បច្ចុប្បន្នកាលបរិបូរណ៍គេណាបាទប៉ុន្តែយើងបាច់បកអញ្ចឹងទៅវាពិបាកស្ដាប់ដែរណាអូខេទី20 May ទី19 May I go to the bathroom teacher May I go to the bathroom teacher បាទតើខ្ញុំអាចសុំទៅបន្ទប់ទឹកបានទេលោកគ្រូបាទ may យើងជំនួសឲ្យពាក្យថា can ឬក៏ could បាទអត្ថន័យគឺវាដូចតែគ្នាទេគ្រាន់តែថា may គឺជាពាក្យគួរសមបាទពាក្យគួរសម may នឹងប្រើសម្រាប់លោកគ្រូអ្នកគ្រូគឺត្រូវអញ្ចឹងណា could ក៏បានដែរណាអូខេទី20 sure be quick sure be quick បាទមានន័យថា sure ហ្នឹងមានន័យថាគាត់យល់ព្រមណាប៉ុន្តែសូមឲ្យលឿនបាទប្រញាប់ឡើង be quick បាទទី21 Teacher May I ask for permission I will be absent on Friday ម្ដងទៀត Teacher May I ask for permission I will be absent on Friday បាទអញ្ចឹង permission ប្រែថាអនុញ្ញាតអញ្ចឹង ask for ប្រែថាសុំបាទអញ្
ចឹងយើងសរុបមកថាតើលោកគ្រូតើខ្ញុំអាចសុំការអនុញ្ញាតបានទេខ្ញុំនឹងអវត្តមាននៅថ្ងៃសុក្របាទទី22 I am sorry teacher I am late may I come in បាទម្ដងទៀត I am sorry teacher I am late may I come in បាទមានន័យថាសូមទោសលោកគ្រូខ្ញុំមកយឺតតើខ្ញុំអាចចូលក្នុងបានឬទេបាទ Yes please Yes please you may go to your place You may go to your place បាទសូមអញ្ជើញអ្នកអាចទៅកន្លែងរបស់អ្នកអូខេទី24 May I ask you a question teacher May I ask you a question teacher បាទអញ្ចឹងនៅពេលដែលយើងចង់សួរសំណួរអ្វីមួយតែលោកគ្រូយើងអាចប្រើប្រយោគនេះបាន May I ask a question teacher បាទលោកគ្រូតើខ្ញុំសូមសួរមួយបានឬទេឬក៏សូមសួរមួយបានដែរឬទេលោកគ្រូបាទទី25 You may have you can have a break You can have a break បាទនឹងអញ្ចឹងនេះគឺដល់ម៉ោងសម្រាកអញ្ចឹងយើងអាចនិយាយថាអ្នកអាចសម្រាកបានហើយ You can have a break បាទអញ្ចឹងគឺប្រយោគសន្ទនារបស់យើងគឺអស់ហើយមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណបងប្អូនដែលបានយកចិត្តទុកដាក់ស្ដាប់និងព្យាយាមអានហើយសូមបងប្អូនជួយ Subscribe Channel នេះដើម្បីទទួលបាននៅប្រយោគសន្ទនាផ្សេងៗទៀតនៅទីកន្លែងផ្សេងៗទៀតដែរបាទអញ្ចឹងសូមអរគុណ